ជាជាមួយពុកម៉ែបងប្អូនទាំងអស់គ្នាចាំមានន័យថាអូនអត់សំខាន់ទេមែនទេអូនសំខាន់តែបងទុកអូននៅមកកដប់សិនហើយកាលណាបានដល់ពេលយើងហ៎តើលើសុំមួយទៀតសុំអីគេមួយទៀតសុំអីគេសុំមួយបាត់ទៀតអូមួយបាត់ទៀតឲ្យបានបើអីផ្សេងឲ្យអត់បានទេខុសចំនួនហូមួយបាត់
អូឡាដល់ហើយថៃមួយសិនណាអ្នកស្រុកអ្នកភូមិចិត្តគ្នាឡើយដល់ណាដល់ណាហើយចង់សួរនេះស្នាមក្រែមជាប់ពោះអីយ៉ាស្នាមក្រែមជាប់ពោះហើយគ្រាន់តែបបេមាត់ក្រែមនោះប៉ិនមុខលោកនិយាយចេះបាទឈប់សួរតាមត្រង់ហើយមិញប្រវល់តួស្រីធ្វើម៉េចបាទពេលតួស្រីបាយឥឡូវតួស្រីបាយក្រោយមើលគាត់ប្រាប់មកវិញថាតួស្រីនេះប្រវល់ងាប់យាយវាធ្វើមកតផឹកចង់ដួលណាអាសាអោអាសាអោឈប់អឥឡូវឥឡូវជាងប្រូចជាងប្រូចអូនបងឡើងបែកក្រូចអឥឡូវបែកក្រោយអូនអូខេអូ3 2 1ជាងបងទៅបងដើរបែកក្រូចអូនដើរបែកក្រូចងងលួចមើលមកអូចាប់ទៀងចឹងហ្មងទៀងចឹងហ្មងមួយទៀតមួយទៀតអូតួស្រីងើបែកទៅក្រោយតួប្រុសដើរទៅអូដើរទៅទូរីមនៅឆ្ងាយពីកៅនូនអងតែរីមបងអូស្អីបងលោកថាមួយអូឡាឡាទួតទួស្រីទួស្រីឈប់ងើយហត់ទៅអោបទួស្រីអោបទួស្រីអោបទួស្រីតោះមួយពីរបាយទួស្រីបាយមុខអោបទួស្រីដាក់បាយមុខបាទតែដាក់កៅទេមនើតាអោបមកបាខាន់មុខនេះបាទបងអូនគាត់ឃើញមកបញ្ជូនពីរបាយបាយអោបអេអោបវិញមកផ្នែកកំពុងតែអាយសៀវណែនោះអោម្នាក់ម្ដងមកអោសុំម្ដងអត់ទេអត់ទេអត់ទេអូនអត់ទេអូខេតាឥឡូវចេះដោយសារដើម្បីឲ្យមានភាពងាយស្រួលបាទអត់ទេបងបងយើងកូនប្រុសដាំទ្រូង5ហាត់ពេលដែលយើងជាយើងតែចឹងចាំហាត់កន្លះឯងបានតែមួយចង្អាមទៅបាទអឡូវចេះដើម្បីមានភាពងាយស្រួលដើម្បីនិយាយសារសងគ្នាឲ្យប្រពន្ធគ្នាហ្មងណាហើយខ្ចីជើងពុបលណាអូពុបលនេះកលេចមកនេះកុំពាក់ព័ន្ធរឿងគេហ្នឹងទៅហើយបងឯងអើចង់និយាយពោះទៅពោះអោអូនហើយអូខេអោអូនហើយចេញឲ្យយកក្បាលពោះអើយាយអើមិនយាយហ៎ឡូចេញក្បាលពោះដល់ស្រស់ស្អាតរបស់ខ្ញុំអូអញ្ចឹងអើឲ្យបងប្អូនរៀងតិចមើលឲ្យបងប្អូនមើលរៀងតិចមើលថៃមើលអូយេងចេះនិយាយតែប៉ុណ្្នឹងសក់នោះក្បាលពោះហ្នឹងឯងនឹងស្អាតស្អាតដោយសារក្បាលពោះឬមួយក៏ស្អាតដោយសារមុខម្ដងខ្លួនទាំងអស់បាទអូឥឡូវចេះឥឡូវបង្ហាញម៉ូតមួយសិនអញ្ចឹងបង្ហាញម៉ូតមើលអូខេណាលើកទី1ហ្នឹងដល់ពេជ្រថៃឡើងបង្ហាញដំបងបំផុតហ្នឹងណាអូបង្ហាញខ្លួននេះស៊ូមជួយកាត់មេក្រូឲ្យស៊ូមដល់សួរទៅដៃជូនដល់តារាបង្ហាញម៉ូតពេជ្រថៃហ៎ហ៎ហ៎អូអាយ៉ាសង្ហាអត់ម៉ូតលក្ខណៈដើមអត់អើតាដើមម៉ូតមួយលក្ខណៈអត់ឆ្លត់លក្ខណៈអូហេដល់មកកាំងណែវិញអាមិនខ້ອຍគេវិញហេយាយតាដាតូដាដាតាមដោយកូនហីដោយកូនហីម៉ាក់ហ្នឹងអឺដោយមេមួនបដើកូនមួនអីហ្នឹងច្រឡំមេក្រូដល់ហេត្រូវអីច្រឡំមេក្រូអូខេអូមេក្រូមិនបើសិនជាខុសខ្លងរូបបើសិនជាខុសមេក្រូមិនសលេងខ្ញុំតបគាត់សលេងគាត់មកខ្ញុំអូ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 នតារឹកក្រុមអខេប1 2 3អូនឡើងបែកក្រូចបងដូចមើលក្រុមអូខ្លាំងខ្លាំងមួយបាទអរគុណអរគុណឡើយថៃមានអីចង់និយាយទៅកាន់បងប្អូនយើងដែលគាត់មកច្រើនមកគ្រប់ត្រណាបាទមានអីចង់និយាយទេខ្ញុំថ្ងៃមានអារម្មណ៍ថាសុបាយសុបាយចិត្តរំភើបតែមកពួន10ធានទៅអាយាយយាយហើយតែមុខពួន10ទៀតទៀតបាទធ្លាក់បណ្ដោយធ្លាក់ឆាបងយាយតែអរគុណបងប្អូនយាយអរគុណអ៊ំពូមីងបាទចាអរគុណដល់ពុកម៉ែបងប្អូនដែលបានគ្រប់គ្រងរូបខ្ញុំបាទហើយខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលបានពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានមកទស្សនាដល់ច្រើនទឹកធំបាទអូហើយមកទៀតមកទៀតមកទៀតជួយមកទៀតមកទៀតមកទៀតបាទហើយមកទៀតខ្ញុំរត់នឹកសិនមិញហ៎ខ្ញុំរត់នឹកសិនរត់នឹកសិន1 2 3រត់នឹកឲ្យឃើញភ្លាមអារម្មណ៍មិនដែរអារម្មណ៍មិនទៀតខ្ញុំមានអារម្មណ៍ថាសប្បាយយូរអត់ស្រួលឥឡូវចេះចង់សួរមួយអារម្មណ៍ទៅពេលដែលច្រៀងនៅលើឆាកដែលមានបងប្អូនបាទច្រើនក៏ក៏មែនទេគាត់មកទស្សនាឲ្យនៅច្រៀងនៅក្នុងស្ទូឌីយោខុសខ្លាចគ្នាយ៉ាងម៉េចដែរនៅនេះខុសម៉េចច្រៀងនៅស្ទូឌីយោហើយច្រៀងនៅក្រៅចឹងហើយច្រៀងនៅក្រៅចេះបងប្អូនរាប់ម៉ឺននាក់នេះបាទអារម្មណ៍ម៉េចអារម្មណ៍ម៉េច
ពេលដែលខ្ញុំជិះនៅក្នុង studio គឺនៅ studio បាទហើយអត់មានខោអីបាទហើយហ្មងមកអរគ្នាបាច់ញើសហើយបាច់ញើសហើយចាក់ដៃចាក់ជើងអូខេបាទពេលខ្ញុំជិះនៅក្នុង studio មានអារម្មណ៍ថាខុសប្លែកពីគ្នាព្រោះនៅក្រៅអត់មានសន្តិជាតិអមែនមែនហើយពេលទៅខ្ញុំជិះស្ងួតមួតជិះអសូកើតទៅអូអាចមកជិះក្រៅអញ្ចឹងជិះក្រៅចុះជិះក្រៅចេះ100ពាក់ពាន់តែរឿងស្អត់តិចអូបាទនិយាយថាសំដីចាក់ទឹកមិនលិចទេម្ដងអូខេអញ្ចឹងតែដៃជឿនពេជ្រថៃមួយសំដីចាក់ទឹកមិនលិចលិចបើចាក់លិចតែមនុស្សតែខ្ញុំចាក់ទឹកអលិចតែខ្ញុំដាក់ទឹកខ្វាយខ្វាយភ្លឹងអឺថាម៉េចតែសបតាសបបានយ៉ាងនេះមកចាក់ឲ្យដែរប៉ែប៉ែប៉ែប៉ុនទៅមកចុះអត់ឲ្យជ្រូកមួយម៉ាត់ទេហេពីមួយស្មីខ្ញុំចាក់ទឹកលិចប៉ុន្តែបើខ្លួនខ្ញុំទៅដាក់ទៅដល់ខ្វាយខ្វាយដល់ភ្លឹងហើយអូមួយក្រាបបានអេគាត់អូខេចឹងអរគុណណាថៃណានឹងមានបတ်បន្តទៀតអូខេ